ម្រាប់ថ្នាំក្រុនក្តៅក្នុងក្បួនវេជ្ជសាស្ត្របុរាណឱសថបុរាណខ្មែរយើងក្បួនតម្រាគឺយើងប្រើរុក្ខជាតិជាឱសថក្នុងរបៀបទី2ក្រុនក្តៅនេះគឺយើងប្រើរុក្ខជាតិជាឱសថដោយយើងយកម្លូព្រៃបូកជាមួយនឹងពន្លៃបូកនឹងដើមដង្កៀបបូកនឹងដើមអង្ក្រងបូកប្រមាណមុខនឹងបញ្ចូលគ្នាយកមកដុសឬក៏យកទៅដាំទឹកហូប